យើងសូមបញ្ជាក់បន្ថែមប្រការសំខាន់សំខាន់បើអ្នកខ្វះលុយសូមកុំតន់យកលុយទៅឲ្យកប់នៅក្នុងការទិញអចលនទ្រព្យផ្សេងផ្សេងបើអាចជៀសវាបានអ្នកគួរតែជៀសអ្នកគួរតែទៅជួលការិយាល័យឬផ្ទះវែងឬហាងទំនិញជៀសជាងការដែលអ្នកទិញដាច់ដោយខ្លួនឯងចូលទិញរថយន្តនិងគ្រឿងសង្ហារឹមដោយប្រើវិធីបង់រំលោះដើម្បីឲ្យអ្នកមានសូមរក្សាទុនសម្រាប់ទុកប្រើប្រាស់ឲ្យបានច្រើនបំផុតឲ្យចងការប្រាក់តែក្នុងករណីដែលមានហេតុផលជាក់លាក់ប៉ុណ្ណោះព្រោះអ្នកចាំបាច់ត្រូវតែប្រកាសនៅក្នុងចិត្តថាប្រាក់ដែលអ្នកបានកម្ចីមកពីគេនោះគឺដើម្បីបង្កើនផលកម្រៃដ៏ស័ក្តិសមនោះឯងចុងបញ្ចប់អ្នកត្រូវតែរក្សាកិត្តិយសឯឈ្មោះឲ្យបានល្អក្នុងការចងការប្រាក់នេះព្រោះសមត្ថភាពនៃការខ្ចីប្រាក់វាជារឿងសំខាន់គឺជារឿងដែលមានតម្លៃផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ម្នាក់តែទោះបីជាយ៉ាងណាអ្នកត្រូវតែរក្សាប្រវត្តិរបស់ខ្លួនឲ្យបានល្អក្នុងការទូទាត់សងបំណុលឲ្យបានត្រឹមត្រូវតាមក្រមកំណត់បើពុំដូច្នោះទេឱកាសដែលអ្នកនឹងខ្ចីពីធនាគារនៅពេលក្រោយទៀតគឺជារឿងលំបាកអាជីវកម្មដែលមិនអាចសងបំណុលបានគឺជារឿងដែលធ្វើឲ្យធនាគារលែងទុកចិត្តតទៅទៀតទោះបីជាអ្នកធ្លាប់ជួបប្រទះខ្លះខ្លះពីយូរយារណាស់មកហើយយ៉ាងណាក៏ដោយក៏មនុស្សនៅតែចាំឈ្មោះអ្នកបានដូចដែរហើយនេះប្រសិនបើអ្នកជួបប្រទះនឹងបញ្ហាបែបនេះអ្នកគួរតែសុំគំលាក់រឿងនេះជាមួយធនាគារតែអ្នកត្រូវតែប្រាប់គេភ្លាមៗឲ្យដឹងពីមូលហេតុផ្សេងៗគំបណ្ដោយឲ្យទៅតែធនាគារតាមស្នាមជ្រាវដោយខ្លួនឯងនៅថ្ងៃក្រោយព្រោះបើដូច្នេះធនាគារនឹងដកខ្លួនចេញលែងផ្ដល់ប្រាក់កម្ចីដល់អ្នកទៀតហើយប្រការមួយទៀតអ្នកនឹងលំបាកបន្តិចអ្នកត្រូវបង្ហាញឲ្យផ្នែកធនាគារឃើញថាបើមានពេលណាមានលទ្ធភាពឈ្លានអ្នកនឹងសងបំណុលចាស់ជាបន្ទាន់ហើយចាប់ដំណើរការទៅមុខដោយមិនបង្អែបង្អង់ដោយបិទតែអ្នកអាចនឹងប្រើប្រយោគពេលយូរក្នុងការជម្រះបញ្ជីសងបំណុលតែនេះគឺជាវិធីតែមួយគត់ដែលអ្នកត្រូវតែស្ដារកិត្តិយសរបស់អ្នកមកវិញក្នុងការប្រកបអាជីវកម្មអ្នកគួរតែមានទំនាក់ទំនងជាប្រចាំជាមួយនឹងប្រភពខ្ចីប្រាក់ឲ្យបានច្រើនព្រោះពេលដែលអ្នកត្រូវការពង្រីកអាជីវកម្មឲ្យកាន់តែធំទូលាយអ្នកនឹងអាចទទួលប្រាក់កម្ចីពីប្រភពទាំងនោះអាស្រ័យទៅលើប្រវត្តិរបស់អ្នកអំពីការសងបំណុលឲ្យបានត្រឹមត្រូវតាមគោលការណ៍កំណត់ដែរឬទេហើយនេះសូមអ្នករក្សាប្រវត្តិនេះឲ្យបានល្អស្អាតស្អំជានិច្ចខ្ញុំសូមផ្ដាំផ្ញើទៅដល់អ្នកស្ដាប់ទាំងឡាយប្រសិនបើអ្នកមានបំណងចង់ចងការប្រាក់ឬក៏ខ្ចីលុយពីធនាគារដើម្បីអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារឬអាជីវកម្មរបស់សូមរក្សាកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនឲ្យបានស្អាតស្អំដើម្បីនឹងជាផុសតាំងឲ្យទៅខាងធនាគារឬអ្នកចងការប្រាក់មានទំនុកចិត្តទៅលើយើងហើយសូមកុំភ្លេចត្រូវសងបំណុលឲ្យបានត្រឹមត្រូវទៅតាមការកំណត់ Channel Iris Jurison ឬខ្ញុំអានអ្នកស្ដាប់សូមអរគុណនិងសូមថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលបានចុចស្ដាប់នៅវីដេអូនិងជួយ Like និងចុច Share និងជួយចុច Subscribe ប្រសិនបើបងប្អូនមានចម្ងល់ឬចង់ឲ្យខ្ញុំអាននៅសៀវភៅអ្វីមួយដែលបងប្អូនចង់បានចង់ដឹងចង់ឮនោះខ្ញុំនឹងអានជូនមិត្តទាំង Like ស្ដាប់ជាបន្តបន្ទាប់នៅវីដេអូក្រោយៗទៀតសូមជួយ Comment នៅខាងក្រោម